Bà xôm group chìa xúa đó bọc bộ tọc này chỉ group rồi bán. Bà xôm phát cúm mà căn video này một chi monetary economics. Bà hay là ní dương chôl đó monetary pram muối chẳng hạn đấy không? Pral bà. Dầm pi monetary policy. Cô như bài được bài thuộc. Bà hay không monetary phong đáy cơ cái dương đó chấm nói thông bà section 4 dầm pi discount loan. Bà chẳng discount loan này cứ chỉ tool một tiết đại cái price sầm rạp cầm nốtនៅ monetary target បាទ monetary policy target ចំណុចដៅនៃគោលនយោបាយរូបិយវត្ថុបាទអញ្ចឹងគឺ4ធំនេះគឺនិយាយអំពី discount loan បាទកម្ចីអបហាកម្ចីក្នុងតម្លៃបញ្ចុះអូខេអញ្ចឹង discount loan នេះវាជា tool ដែលធនាគារជាតិអាចប្រើបាននៅក្នុងការកំណត់interest rate. Okay, mọi người ta lấy dương pindat mới, mọi người. Thì when a bank receive a discount loan from the Fed, it is said to have received a loan at the discount window. Bà, chắc cái than được pay đại tani kia muối từ tu ban bạc cầm chay apha pi tani kia chiết, ai từ ban cái gì ban thá, việc ban từ tu cầm chay muối nơi nóng cái bằng uống áp hà bà bằng uống áp hà mới thay trọ muối tại cái ba ao thì khi xin nắng từ tu ban cầm cháy đào cả bạc tiền ok cap discount window một phần á cái dùng bạc window mà chỉ trọ muối nhưng bởi dừng gì mà máy thay chỉ trọ muối đâm bay ao bảo cả ao nhà nào muối nó anh cả chỉ đi chỉ window bà ở mình chỉ đo thì ở bao chỉ thuê thông này và ở trên tam bằng uôi ok bao nhiêu ta ở đây dừng mời mình to ok the Fed can affect the volume of discount loan by setting the discount rate mà chắc cái thay thì cái chiết ai nâng thuê ở miền Ethiopia từ lứa Paraman cầm cháy và cầm cháy áp há tam rồi dạ ca cầm nốt atra áp há và atra cặp bạc từ lứa cầm cháy áp há đó nè có nâng cầm nát nâng bà xin chỉ có chẳng ai bạn man cầm cháy lôi trình cào cháo cả nâng có cầm nát red mùi tới hay bà xin chỉ có mình chẳng ai mình cầm cháy nâng chán thế có cầm nát red mùi xin thì tới ok chứ AK cầm nát red xin nâng dương mơ khẳng cào mà còn nâng miền cho cháy nhé ok thì mơ cái tham higher discount rate make a discount borrowing less attractive to the bank and will therefore reduce the volume of discount loan chắc cái than được đây cầm nốt atra cà bạc từ lư ban bầm nó từ lư cầm chay áp ha cua red bị cua viên được thưa ao nẹt để chọn cháy mình sơ chạm rầm nẹt để chọn cháy lối đó mình sơ chạm rầm của cà bạc cua pin ok nẹt cháy nó chỉ mình sẽ thành kia nâng bộ cái bao trọ phi chán discount window ban tại thành kia để được cháy đó nẹt là tiết miền ốc cạn như thế và mình ai cho tam window ní ban này và cho tam đò thòm mà đã bà ok, từ trên này viên là cắt bàn thoi nơi bạn mán cầm chơi áp hà mà vừa hình ảnh chẳng cái trăng bàn thoi lớn cái tà lan cặp lại nên dễ khơi thành chẳng mà bao nhiêu tiền thà a lower discount rate make a discount borrowings more attractive to the bank and will therefore increase the volume of discount loan chẳng cái thà atra này cầm chơi áp hà tiếp vì thưa ao ca chơi bầm nol áp hà ní căn tái miền phim đại tiền nè cái chồng chơi chụp bút này khi thằng lái nó miền phim đại tiền đọc bộ quần để cho nên việc bằng cơn nó về để dương bằng thôi atra cà rạn từ lừa cầm chơi áp hà viên nó bằng cơn paraman cầm chơi những căn để trả chân lưới trên từng kéo trên từng sự kịch bản trả cái đấy trả nó khi cầm nọt ở đây bảo vệ khi cầm nọt atra á nó cứ bẹp quan cho mình đang interest rate target mà ok, một phần đặc biệt chỉ mình thấy dùng mình to discount lending is the most important during financial panics mà chắc cái tha cặp đo cầm chạy áp há vía miền là cái nào sủng khăn bằng phốt nơi nông cả lại thì sao đại miền bị bắt này là thổ ok chắc np này than là phi vào đánh thổ lùm ba tàn tấn khóa chỉ sẽ tình kia nó sụt khóa lưới nó cái bà discount loan này bà cái bao trọ thì cái rất tiêm lưới sắm ráp bình trình bà bình trình nó bình trình tam gì ấy mình đào ao kia đấy mình đào ba ở kia đấy bà cứ bắt đo chỉ cầm cháy mà đo thì kia không atra cặp ra
ណាមួយដែលធនាគារជាតិបានគណនាហើយថាវានឹងធ្វើឲ្យប៉ះពាល់ទៅដល់គោលបំណងរបស់ខ្លួននឹងប៉ុណ្ណាជាពិសេស money supply របស់ខ្លួននឹងបាទតោះឥឡូវយើងពិនិត្យមើលខាងក្រោមគេថា when depositor lose confidence in the financial system នេះតើតើនឹង financial panic នេះបងប្អូនthey will rush to withdraw their money បងប្អូនណាចឹងគេថានៅពេលដែលអ្នកផ្ញើលុយបាត់បង់ទំនុកចិត្តនៅលើប្រព័ន្ធហិរញ្ញវត្ថុបាត់បង់ទំនុកចិត្តទៅលើប្រព័ន្ធធនាគារបើយើងនិយាយឲ្យខ្លីស្ដាប់ថាអត់ទុកចិត្តធនាគារឈប់ទុកចិត្តធនាគារដូចមានបញ្ហាណាធនាគារដូចចាប់ដើមមានបញ្ហាដាក់លុយឲ្យដកបានដកអីចឹងណាចូលទូ ATM នេះកៀងស្ញែងដាក់នោះកៀងស្ញែងចូលទៅជួបបុគ្គលិកគេថាអញ្ចេះថាអញ្ចោះដកអត់បានដដែលបងប្អូនអាហ្នឹងចាប់ដើមអស់ទំនុកចិត្តហើយដូច្នេះពួកគេនិយាយតគ្នានៅពេលនោះវានឹងធ្វើឲ្យអាការដកលុយហ្នឹងវាសម្រុកខ្លាំងបាទសម្រុកមកដកលុយខ្លាំងព្រោះពីមាត់មួយទៅមាត់មួយនិយាយថាអូដាក់នៅក្នុងធនាគារ A នេះដកអត់បានទេខ្ញុំទៅដក2ថ្ងៃហើយដកអត់បានសោះណាចាប់ដើមមកដល់បងប្អូនអូខ្ញុំមានដែរសម្រុកទៅដកឯងធនាគារអាលុំបណ្ដាស្ថានភាពហ្នឹងមានបញ្ហាអញ្ចឹងពួកគេណាអូខេតាបន្តទៀតគេថា this large deposit outflow put the banking system in great need of reserve បាទអញ្ចឹងគេថានៅក្នុងពេលដែលលំហូរចេញនៃប្រាក់បញ្ញើមានថាអ្នកផ្ញើលុយនឹងសម្រុកដកបាទបរិមាណច្រើននោះវាធ្វើឲ្យប្រព័ន្ធធនាគារទាំងមូលនេះមានប្រាក់បំរុងច្រើនសម្រាប់ទប់ទល់ពេលគេអត់ទុកចិត្តគេមកដកគេភ័យទៀតធនាគារនោះដកកើតអត់ទៅដកមើលលុយគេមានធនាគារនោះដែរអញ្ចឹងប្រព័ន្ធសេដ្ឋកិច្ចប្រព័ន្ធធនាគារទាំងមូលហ្នឹងវាចាប់ដើមមានរង្គោះរង្គើហើយដើម្បីទប់វាកុំឲ្យមានបញ្ហាធនាគារណាមួយដួលឲ្យសោះត្រូវតែមានប្រាក់បំរុងឲ្យគេដកបានឃើញទេបងត្រូវការមានប្រាក់បំរុងឲ្យគេដកបានអញ្ចឹងធនាគារកំពុងមានបញ្ហាមានលុយណាឲ្យគេដកអញ្ចឹងយើងធ្វើម៉េចជាមើលនៅក្នុងដំណោះស្រាយរបស់ធនាគារជាតិណាគេថា Fed stand ready to supply the reserve by making discount loan ឃើញណាអញ្ចឹងគេថាធនាគារជាតិបានរៀបចំឬក៏ត្រៀមខ្លួនរួចរាល់ standing ready មានថាឈរត្រៀមរួចជាស្រេចបាទដើម្បីផ្គត់ផ្គង់នៅប្រាក់បំរុងទាំងនេះបាទប្រាក់បំរុងទាំងនេះតាមរយៈការផ្ដល់កម្ចីអបហាឃើញទេអញ្ចឹងមកធនាគារណាខ្វះមកខ្ចីមកការប្រាក់ទៀតអូខេអញ្ចឹងវ៉ាប់ទៅខ្ចីសិនមកដាក់មកណៃមកដកបានអស់សើភ័យប្រជាពលរដ្ឋគេដកបានតើទៅភ័យអីថ្ងៃមុនខ្ញុំដកស្រួលចង្វាប់ឧទាហរណ៍ឥឡូវនេះអត់មានបញ្ហាទេអូខេឃើញទេអានេះចិត្តមកស្រ័យមកឃើញទេអូខេគេថា in such situation the Fed acts as a lender of the last resort បងប្អូនអញ្ចឹងគេថានៅក្នុងស្ថានភាពខ្លះធនាគារជាតិនឹងអាចនឹងចុះអនុវត្តឬក៏អន្តរាគមន៍ធ្វើជាអ្នកផ្ដល់កម្ចីទៅដល់ស្ថាប័នចុងក្រោយទៀតផងមានថាក្រុមដែលត្រូវការលុយផ្ទាល់នឹងបដ ாய் មិនបាច់ឲ្យតាមធនាគារទេឲ្យទៅដល់អ្នកធំដែលត្រូវការក្រុមហ៊ុនធំដែលត្រូវការលុយផ្ទាល់ហ្នឹងក៏ធនាគារជាតិអាចចូលទៅដល់ហើយទម្លាក់លុយឲ្យឧទាហរណ៍ថាសមាគមស្រូវឧទាហរណ៍ថាសមាគមពោតឧទាហរណ៍ថាសមាគមអីក៏ត្រូវការលុយដើម្បីធ្វើឲ្យស្ថានភាពគាត់ដំណើរការឡើងវិញអញ្ចឹងធនាគារជាតិចោះទៅទម្លាក់លុយនឹងបូកតែម្ដងតាម discount loan នឹងដែរអូខេបងប្អូននៅសហរដ្ឋអាមេរិកគេដាក់នៅក្នុងឆ្នាំ1987បងប្អូនណា in October 1987 and again in September 2001 the Fed made it clear that it would supply additional reserves to the financial system as a necessary through the discount window បងប្អូនអញ្ចឹងគេថាមានករណីពីរដងដែលធនាគារជាតិបានឲ្យលុយទៅស្ថាប័នចុងក្រោយខ្ចីហ្នឹងនៅខែ10ឆ្នាំ1987និងម្ដងទៀតនៅខែ9ឆ្នាំ2001បាទដែលធនាគារជាតិនេះបានផ្គត់ផ្គង់លុយប្រាក់បំរុងបន្ថែមទៅដល់ប្រព័ន្ធហិរញ្ញវត្ថុបាទតាមរយៈ discount loan បាទតាមរយៈ discount loan អូខេនេះគឺស្ថានភាពពេលមានវិបត្តិហ្នឹងបងប្អូនគេពិចារណាប្រើហ្នឹងអូខេឥឡូវយើងមើលគុណសម្បត្តិនិងគុណវិបត្តិអំពី discount loan advantage of discount loan គុណសម្បត្តិនៃកម្ចីអបហាគេថា they allow the Fed to act as a lender of a last resort during the financial panic អូខេ
ចឹងគេថាកម្ចីអបហានេះវាផ្ដល់លទ្ធភាពឲ្យធនាគារជាតិនឹងអាចដើរតួនាទីជាអ្នកផ្ដល់កម្ចីទៅដល់ស្ថាប័នត្រូវការផ្ទាល់កំឡុងពេលដែលមានវិបត្តិសេដ្ឋកិច្ចសំទោសមានវិបត្តិហិរញ្ញវត្ថុឃើញទេអញ្ចឹងវាល្អពេលដែលមានវិបត្តិធនាគារជាតិអាចបញ្ចេញលុយនឹងជួយភ្លាមផ្ទាល់បានផ្ទាល់អូខេតែគុណវិបត្តិវិញម្ដង disadvantages of using discount loan as a tool of monetary policy during normal time បាទគេថាគុណវិបត្តិនៅពេលដែលយើងប្រើកម្ចីអបហាជាឧបករណ៍នៅក្នុងគោលនយោបាយរបស់វត្ថុកំឡុងពេលធម្មតាអត់មានវិបត្តិទេបងប្អូនណាតែវាមិនគេថា the volume of discount loan can be influenced by the Fed but not completely control នៃជាប់គ្នាមិនចាំបាច់ចឹងអូខេអញ្ចឹងគេថាចំនួនលុយនៃ discount loan នេះគឺអាចមានឥទ្ធិពលដោយធនាគារជាតិផ្ទាល់ដោយធនាគារជាតិប៉ុន្តែវាមិនមែនគ្រប់គ្រងដោយធនាគារជាតិផ្ទាល់ម្នាក់ឯងទេបរិមាណកម្ចីបញ្ចេញទៅហ្នឹងបងប្អូនគេថា the Fed can be the Fed cannot be sure how many banks will request discount loan at any given interest rate បាទអញ្ចឹងអាការដែលធនាគារជាតិមិនអាចគ្រប់គ្រងបានដោយផ្ទាល់រឿងអីគឺធនាគារជាតិមិនអាចប្រកាសថាតើមានធនាគារប្រមាណដែលនឹងមកស្នើសុំខ្ចីកម្ចីអបហានេះបាទនៅក្នុងអត្រាការប្រាក់ដែលយើងបានផ្ដល់ដែលធនាគារជាតិបានផ្ដល់ហ្នឹងគាត់អត់ប្រកាសទេគាត់កំណត់ថាអត្រាការប្រាក់ប៉ុណ្នេះអញ្ចឹងមិនប្រកាសថាធនាគារផ្សេងមកយកទេបាទអញ្ចឹងបើធនាគារជាតិផ្សេងមិនមកកម្ចីទេធនាគារទាំងអស់នោះប្រឈមមុខនឹងមានវិបត្តិដដែលបាទអាចនឹងដួលរលំឬក៏ប្រព័ន្ធហិរញ្ញវត្ថុនៅតែមានបញ្ហាដដែលបងប្អូនគេអត់អាហ្នឹងជាគុណវិបត្តិរបស់វាណាប្រើ discount loan វាអត់ប្រកាសអញ្ចឹងទី2 changes in the discount rate must be approved by the Federal Reserve Banks បាទ before being approved by the Board of Governors បាទអញ្ចឹងគេថាការប្រែប្រួលការបដូរអត្រានៃអត្រាការប្រាក់នៃបំណុលអបហាវាត្រូវតែស្នើបាទត្រូវតែបានស្នើដោយធនាគារជាតិសិនធនាគារជាតិស្នើហើយបន្ទាប់មកត្រូវបានអនុម័តដោយប្រមុខរដ្ឋាភិបាលបាទ Board of Governors បាទប្រមុខរដ្ឋាភិបាលអញ្ចឹងវាត្រូវឆ្លងកាត់ទៅដល់សម្ដេចតេជោមិនទាន់អាចបានទៀតត្រូវឆ្លងកាត់សភាបើសិនខ្មែរយើងណាបងប្អូនឆ្លងកាត់សភាដើម្បីកំណត់អត្រាការប្រាក់ហ្នឹងបាទមានប្រជុំសភាមួយវាយូរវាមិនរឿងងាយទេបងប្អូនណាគេថា hence they are neither quickly made nor easily reverse បាទអញ្ចឹងគេថាដូច្នេះវាមិនមែនជារឿងវាមិនអាចលឿនផងហើយក៏មិនអាចងាយស្រួលបានផងបាទរឿងនេះបើប្រើវាគឺអត់លឿនបានទេយូរណាពញាពេលរំរាំតែមានកិច្ចប្រជុំនេះកិច្ចប្រជុំនោះ 3-4 ខែបងប្អូនអញ្ចឹងស្ថានភាពសេដ្ឋកិច្ចវាទៅរឿងផ្សេងបាត់ឃើញទេបាទអញ្ចឹងនេះគឺជាគុណវិបត្តិដែលយើងប្រើ discount loan បាទ discount window អូខេបាទអញ្ចឹងឧបករណ៍ discount window នេះគឺមានចំណុចប៉ុណ្ណឹងបងប្អូនទាំងគ្នា discount loan ហើយអញ្ចឹងសង្ឃឹមថាបងប្អូនមានមូលដ្ឋាននៅក្នុងការសិក្សាស្វែងយល់អំពី tool មួយនេះនៅក្នុងការបញ្ជានៃគោលនយោបាយរូបិយវត្ថុដែរបាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះសូមអរគុណច្រើនបាទសូមជម្រាបលា